បាទជំរាបសួរលោកគ្រូព្រមទាំងបងប្អូនមិត្តរួមថ្នាក់ទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី22ខែសីហាឆ្នាំ2019វីដេអូនេះគឺជាលទ្ធផលលំហាត់ថ្នាក់ Blender មេរៀនទី2សិក្សាអំពី UV Map ចំពោះការលំហាត់នេះគឺយើងធ្វើផ្លាករចនាផ្លាកនេះដែលមានយើងដាក់ជាអក្សរខ្មែរគឺដូចជាជញ្ជាក់លេខដូចជាស្រះហើយចំពោះរូបនេះដែរគឺខ្ញុំគូរវាឡើងនៅក្នុងកម្មវិធី Fusion ដំបូងខ្ញុំគូរនៅ Fusion បន្ទាប់មកខ្ញុំនឹងបញ្ចេញវាជា file FBX ហើយនឹងដាក់ចូលទៅក្នុង Blender ដើម្បីយើងបិទ texture ដំបូងនេះខ្ញុំសូមបង្ហាញរូបដែលខ្ញុំបាន design នៅក្នុងFusion បាទបន្តមកទៀតខ្ញុំនឹងយករូបនេះបញ្ចូលទៅក្នុង Blender ចំពោះផ្លាកនេះគឺយើងធ្វើវាមានចំនួន3ឥឡូវខ្ញុំសូមបង្ហាញផ្លាកទី1ឥឡូវខ្ញុំនឹងបង្វិលវាជុំវិញបាទចំពោះផ្លាកនេះគឺយើងបានបិទ texture រួចរាល់ហើយឥឡូវយើងបើកភ្លើងបន្ទាប់មកខ្ញុំនឹងបើករូបទី2ផ្លាកទី2បាទនេះជាផ្លាកទី2ជារាងត្រីកោណហើយនឹងដាក់លេខ1បាទបន្តមកទៀតខ្ញុំសូមបង្ហាញផ្លាកចុងក្រោយគឺទី3ទៅ File Open យើងរកទី3បាទនេះខ្ញុំបង្វិលវាជុំវិញបង្វិលទៀតស្រអែបាទចំពោះការបង្ហាញអំពីលទ្ធផលលំហាត់ថ្នាក់ Blender មេរៀនទី2ខ្ញុំសូមបញ្ចប់តែត្រឹមនេះឯងចុងក្រោយសូមអរគុណទៅដល់លោកគ្រូដែលជួយពិនិត្យនិងកែតម្រូវលំហាត់បាទសូមអរគុណសូមជម្រាបលា